ព្រឹទ្ធេគណៈបកការណំណាយនឹងជានយោរដ្ឋមន្ត្រីបានបញ្ជាក់ចំហជាសាធារណៈថាលោកនឹងដាក់ចេញនូវផែនការយុទ្ធសាស្ត្រដើម្បីតាមគំនិតអ្នកដែលលោកហៅថាជាក្រុមប្រឆាំងនៅតាមមូលដ្ឋានហើយគ្រប់គ្រងអង្គការຈັດតាំងដែលដឹកនាំដោយលោកស ամ រៀងស៊ីការព្រមានជាថ្មីទៀតនៅពេលនេះរបស់លោកនយោរដ្ឋមន្ត្រីហ៊ុនសែននៅបន្ទាប់ពីតុលាការយុតិធនីភ្នំពេញការពីថ្ងៃមុនម្សិលមិញបានកាត់ទោសលោកស ամ រៀងស៊ីជាប់ពន្ធនាគារអស់មួយជីវិតហើយផែននយោបាយចាស់បសាររូបនេះចេញពីខ្សែវិនយោបាយជាលរហូត ខេយប្រាក់ក្រមនៃសាពលិមានក្រយពីលោកបានបញ្ចប់ការបដូពលិមានថ្ងៃខែឆ្នាំកំណត់នៅក្នុងបញ្ជីបោះឆ្នោតនីព្រឹកថ្ងៃទី20ខែតូឡានៅក្រុងតាខ្មៅខេត្តកណ្ដាលលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មខ្លាំងខ្លាំងដោយហៅលោកសមរងស៊ីថាជាអ្នកនយោបាយដែលកបតជាតិ៣ជំនាន់ជាងនេះទៀតលោកថែមទាំងអះអាងថាចំពោះអ្នកនៅតាមមូលដ្ឋានដែលនៅបន្តគ្រប់គ្រងអង្គការចាត់តាំងរបស់លោកសមរងស៊ីទៀតនឹងត្រូវតាមកំទេចចោលដោយគ្មានការលើកលែងទី បើតាមលោកខុនសែននៅពេលនេះកំរូងនៃការបំផ្លាញសម្បុកអ្នកគ្រប់គ្រងចលនាលោកសំរងស៊ីគឺមានការឯកភាពរួចអស់ហើយហើយអ្វីដែលលោកចោះទៅមូលដ្ឋានលើកនេះគឺទើសដាវដើម្បីរៀបចំយុទ្ធសាស្ត្រកំទេចក្រមប្រជានៃលោកចាត់ទុកថាជារោគក្រមផ្លាអង្គការចាត់តាំងរបស់លោកសំរងស៊ីដែរខ្ញុំទៅតាមខេតនេះក៏សំដៅដល់៣ហ្នឹងឲ្យរៀបចំបណ្ដាញដល់៣ហ្នឹងកំចាត់ចោលអង្គការចាត់តាំងឆ្នែបណ្ដូកគុំវិជាឆ្លុលយុងដែលបង្កើតឡើងដោយ ជួនកាត់ជាតិ៣ចំណាន់នេះផងដែរហើយឥឡូវមានការគាំទ្រគ្រប់គ្រាន់ហើយយើងនឹងធ្វើហើយខ្ញុំសូមឲ្យមន្តភ័ក្របរទេសទាំងឡាយយល់ឲ្យច្បាស់អំពីចំណងតកតងហើយអ្វីបាននាំដល់រឿងនេះលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនបានហៅលោកសមរង្ស៊ីថាជិញ្ជួនកបអត់ជាតិដោយសារអ្នកនយោបាយរូបនេះបានចុះកិច្ចសន្យាព្រមព្រៀងជាមួយលោកកុកសខាងពីដើមខែមេសាឆ្នាំ2003ការទឹកដីនៃខេត្តចំនួន4រួមមានខេត្តស្ទឹងត្រែងមណ្ឌលគិរីរតនគិរីនិងខេត្តក ڕ ចេះឲ្យទៅជួនជាតិដើមភៀតតិចមកត បកគិតមុនដល់ពេលនេះទូសរុបរបស់លោកសំរងស៊ីតាមផ្លូវទូឡាការគឺលើសពីអាយុពិតរបស់លោកដែលមានសពថ្ងៃនេះទៅទៀតមូលតុសទាំងអស់នេះដោយមិនទាន់គិតដល់ទូរដែលទូឡាការដាក់ពន្ធនីគាមួយជីវិតកាលពីថ្ងៃទី19ខែតុលានិងបញ្ចប់ការធ្វើនយោបាយជាស្ថថាពោទៀតនៅឡើយផងបើទោះជាបែបណាអ្នកនយោបាយដែលហ៊ុំព័ទ្ធតដោយមិនដឹងរាប់មិនអស់រូបនេះនៅតែអាហាងថាលោកនឹងពលចូលប្រទេសកម្ពុជាវិញដើម្បីមុនការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2023ខាងមុខ ស្របពេលការប្រកាសជំហរបែបនេះម្ដងជាពីរដងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឯណេះវិញក៏ប្រកាសពីការបើកទ្វារជំហររងចាំវត្តមានលោកស ாம் រាជស៊ីដែរក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីលើកឡើងថាការវិលចូលប្រទេសវិញលើកនេះគឺវត្តមានរបស់លោកស ாம் រាជស៊ីត្រូវស្វាគមន៍ដល់ខណោះដ ਾਈ ហើយលោកហ៊ុនតានខ្លួនឯងក៏រំលឹកស្ទើរគ្រប់វេទិកាដែរថាលោកនឹងមិនចះហត្ថលេខាដើម្បីផ្សះផ្សាបញ្ចប់ជំលោះនយោបាយស្ទើរតទៅចំនួននេះទៀតដែរ VUD មិនអាចទាក់ទងសំការឆ្លៃតបជុំវិញករណីនេះពីលោកសំរងស៊ីសហស្ថាបនិកកណបអសង្គរជាតិដែលតលាការបានរំលៀននៅឡៃទីនៅថ្ងៃព្រហស្បតិ៍នេះចំណែកលោកមែនដ្ឋាវរដ្ឋមនុស្សដែលស្្និទ្ធនឹងលោកសំរងស៊ីបានប្រាប់ VUD ពីប្រទេសបារាំងតាមបណ្ដាញសង្គមថាអ្វីដែលលោកនយោរដ្ឋមន្ត្រីខឹងសម្បាឲ្យត្រៀមផែនការកម្ចាត់អ្នកគ្រប់គ្រងចរលាលោកសំរងស៊ីនេះព្រោះតែលោកខុនសែនមានភៀបអាម៉ាស់នឹងការចាញ់ក្តីនៅប្រទេសបារាំង លើពីនេះលោកអហាងថាផែនការវិលត្រឡប់ទូទាំងប្រទេសកម្ពុជាវិញនូវមុនការបោះឆ្នោតគឺមិនប្រែប្រួលនោះទេ។មួយវិញទៀតលោកម៉ែនថាវរិនថ្លែងថាទាំងលោកសំរងស៊ីនិងអ្នកនយោបាយផ្សេងទៀតដែលនៅជាប់បំរាមតូឡាការគឺពួកគេនៅតែតស៊ូមុន្តេដើម្បីសង្គ្រោះជាតិហើយក៏មិនពាក់ព័ន្ធនឹងគណៈបកនយោបាយណាមួយនៅក្នុងប្រទេសកម្ពុជាដែរ។ ក៏បន្តឲ្យលោកថាប្រសិនបើលោកខុនសែនរៀបចំយុទ្ធសាស្ត្រកំទេចក្រមអ្នកគ្រប់ត្រួតប្រជាឆាំងនៅតាមមូលដ្ឋានដោយឲ្យបីដល់លោកលើកឡើងនេះនោះគឺជាការសាងកំហុសមួយដ៏ធំសម្រាប់ជីវិតនយោបាយរបស់លោកខុនសែនហើយតែពេលនេះគាត់កំពុងឆ្លេឆ្លាគាត់កំពុងបារម្ភមែនតើឯងពួកមាននិយាយថារាជษาដាក់ចំកលែងត្រូវលោកសំសីដាក់ចំកលែងត្រូវឯងបានគាត់ខឹងខ្លាំងមែនតើណា សំខាន់របស់រឿងគាត់ចាញ់តឡាការក៏មិនតែចាញ់សោះក៏ចាញ់កាឡាការនៅប៉ារីសណារឿងហ្នឹងពួកខ្ញុំឲ្យមានបារម្ភទេហើយទៅរឿងនេះពួកយើងលោកប្រធានសំស៊ីពួកយើងនៅតែកែសុខជាតិយើងនៅតែធានធានសុខជាតិដែរនៅខាងក្នុងអានេះសិតរបស់គេទេតាការផ្ដាល់បទសម្ភារនៅមុខសាលាសង្កាត់ក្រុងតាខម៉ៅខេត្តកណ្ដាលនេះប្រឹកថ្ងៃព្រហស្បតិ៍នេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានកម្រាមដែរថាបើមានការគ្រប់ត្រូលចលនាប្រឆាំងដែលដឹកនាំដោយលោកសំរងស៊ីងើបមួយកំទេចមួយមិនតែប៉ុណ្ណោះ លោកថាបើបណ្ដាបកនយោបាយណាមួយមាន সম্প ណ្ឌមេត្រីភាពត្រូវប្រដੰតទៅទូឡាការរំរងាយចោលទៀតជំវិញរឿងនេះអនុប្រធានគណៈបកភ្លើងទៀនលោកថៃតិថាយល់ឃើញថាសារនយោបាយរបស់លោកហ៊ុនសែននេះឆ្លងបញ្ចាំងឲ្យឃើញពីរូបភាពនៃការគម្រាមកំហែងផ្នែកថ្មារដីនាំមុខការបោះឆ្នោតម្តលក្នុងនាមជាអ្នកនយោបាយលោកចង់ឃើញនយោបាយកំពូលទាំងពីររូបវិលមកតកចោចចានិងបញ្ចប់វិវាខាននយោបាយដើម្បីសាមគ្គីភាព ជាបសកសារបស់ពលរដ្ឋនឹងការរីជម្រាយផ្នែកសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាយើងពិតជាមានការប្រួយបារម្ភយ៉ាងខ្លាំងនៅប័យកាសមុនពេលបោះឆ្នោតជិតដល់មុខនេះដូច្នេះនេះខ្ញុំសូមអំពីវិធានយ៉ាងទទូចអង្គការដល់នយោបាយដែលមានឥទ្ធិពលទាំងពីរគឺលោកអ៊ីរ៉មត្រីលោកសំម៉ុងស៊ីសូមបច្ចប់ ការប្រើប្រាស់មហាសាស្ត្រវិប្រហាឬក៏ឌឺដងដាក់គ្នាដើម្បីសុំអោយមានការបកកាយតាមយុទ្ធសាស្ត្រល្អប្រសើរមួយក្នុងមុនពេល របស់ machine ហើយក៏រំបីម្ហាញនៅការស�សាជាតិរੂព្រំជាតិសម្រាប់លោកសេដ្ឋីជាស្ថាបនិកអង្គការភិវត្តភ្នត់កំណត់យល់ឃើញថាកម្ពុជាអាចនឹងខាប្រយោជន៍ធំនៅក្រោយការបោះឆ្នោតជាតិឆ្នាំ2023ប្រសិនបើភីគីនីមួយនីមួយនៅតែប្រកាន់គូលចំហរដូចសពថ្ងៃនេះដែលនាំមកជាអធិបុលមិនល្អទៅដល់ផលប្រយោជន៍របស់ប្រទេសកម្ពុជា នៅពីព្រូបនេះមើលឃើញថាចង់ឬមិនចង់ប្រសិនបើប៉ារិយាកាសនយោបាយនៅតែបន្តតានតឹងបែបនេះប្រកាសថានឹងនាំឲ្យប៉ះពាល់ខ្លាំងទៅដល់ដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្នុងខេត្តកាកបដាខមុខនេះ បញ្ហាទាំងអស់នេះវាគឺជារឿងមួយកដែលរសើបហើយវាអាចធ្វើឲ្យសហគមន៍អន្តរជាតិមើលឃើញកម្ពុជាក្នុងផ្លូវអវិជំនាញផ្លូវមិនល្អហើយអាចនឹងធ្វើការទាត់ចោលនៅលទ្ធផលមុនកាបោះឆ្នោតហើយលទ្ធផលកាបោះឆ្នោតឆ្នាំ2023ក៏ពិបាកនឹងក្នុងការទទួលយកដែរពីព្រោះពេលដែរអន្តរជាតិអត់មានការគ្រប់គ្រងអ៊ីចឹងរដ្ឋាភិបាលអាណត្តិទី7ជិតក្រោយកាបោះឆ្នោតហ្នឹងក៏មានរូបភាពមិនសូវល្អហើយអាចនឹងទទួលរងនៅក្នុងអតនកម្មឬក៏ការ បានដាក់កំហិតឬកំណងការទូតមកចំនួនពេលកាន់តែមានភាពចាប់ជឿនជាងមុនជំវិញបរិយាកាសនយោបាយនិងលំហសេរីភាពខ្នាតនយោបាយនៅក្នុងប្រទេសកម្ពុជានេះសភីអឺរ៉ុបកាលពីដើមខែឧសភាឆ្នាំ2022កន្លងទៅបានព្រមមានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធឬហៅកាត់ថា EBA ទាំងស្រុងបន្ថែមពីលើការជួយ EBA 20%កាលពីលើកមុនពីប្រទេសកម្ពុជា ការប្រមានដកគម្ររនេះធ្វើឡើងតាមរយៈញត្តិរួមមួយដែលគ្រប់គ្រងដោយដំណាងរាសមាជិកសភាអរប526រូបលើ594រូបសភាអរបតាមរយៈគណៈកម្មការរបស់ខ្លួនដែលមានសមាជិកទាំង27ប្រទេស ត្រូវក្លាំមើលឲ្យមត់ចត់នឹងដិតដល់អំពីដំណើរការបោះឆ្នោតទាំងថ្នាក់ខុមសកាត់និងថ្នាក់ជាតិឆ្នាំ2023ហើយបើរកឃើញថាការបោះឆ្នោតទាំងពីរលើកនេះប្រព្រឹត្តទៅដោយមានសេរីត្រឹមត្រូវនឹងយុត្តិធម៌ទេប្រព័ន្ធអនុគ្រោះពលដែលនៅសេសសល់បន្ទាយទៀតនេះនឹងត្រូវកាត់ផ្តាច់តែម្ដង